រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៃប្រទេសកម្ពុជាបានចូលខ្លួនគឺពលគឺចូលខ្លួនទៅកាន់សភាដើម្បីបំភ្លឺជុំវិញបញ្ហាដីធ្លីតបតាមការអញ្ជើញរបស់រដ្ឋសភានាព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2015នេះរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់គឺអាដាមអឹមឈុនលឹមបានអញ្ជើញទៅកាន់មន្ទីររដ្ឋសភាជាតិដើម្បីបំភ្លឺរាល់បញ្ហានានាពាក់ព័ន្ធទៅនឹងការបែកចែកដីសម្បត្តិនិងការដោះស្រាយវិបត្តិដីធ្លីជូនប្រជាពលរដ្ឋយោងតាមរបាយការណ៍បំភ្លឺរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងថាវិបត្តិដីធ្លីចំនួន5ករណីត្រូវបានក្រសួងនិងភាគីពាក់ព័ន្ធចោះធ្វើការដោះស្រាយប្រកបដោយជោគជ័យហើយក្នុងនោះក៏មានករណីមួយចំនួនតូចដូចជាការជាប់ពាក់ព័ន្ធបណ្ដឹងវិវាទនៅតុលាការនិងការដែលប្រជាពលរដ្ឋមិនទាន់បានដាក់ពាក្យស្នើសុំសិទ្ធិកាន់កាប់ដីធ្លីជាដើមបាយតាមរបាយការណ៍នោះគឺបានសរបញ្ជាក់ឲ្យដឹងថាកម្មវិធីសង្គមកិច្ចនិងអតីតយុទ្ធជននៅតាមបណ្ដោយព្រំដែនភាគខាងលិចមានផ្ទៃដីទំហំសរុប 15,412 ហិកតានិងបានផ្ដល់ជូនក្រុមគ្រួសារយុទ្ធជនបានចំនួន 6,085 គ្រួសារកម្មវិធីសម្បទានដីសង្គមកិច្ចជូនពលរដ្ឋស៊ីវិលក្រីក្រមានទំហំផ្ទៃដីចំនួន 26,326 ហិកតានិងគ្រួសារដែលទទួលបានដីចំនួន 4,655 គ្រួសារកម្មវិធីសម្បទានដីសង្គមកិច្ចថ្នាក់មូលដ្ឋានមានទំហំ 14,126 ហិកតានិងបានប្រគល់ជូនប្រជាពលរដ្ឋចំនួន 4,697 គ្រួសារកម្មវិធីសម្បទានដីក្នុងគោលដៅសង្គមកិច្ចមានទំហំផ្ទៃដីជាង 2,200,000 ហិកតាស្មើនឹងជាង 710,000 ក្បាលដីបានប្រគល់ជូនពលរដ្ឋជាង 400,000 គ្រួសារកម្មវិធីផ្ដល់ដីតាមរយៈការធ្វើនិយ័តកម្មមានផ្ទៃដីទំហំ 20,311 ហិកតាបានផ្ដល់ជូនពលរដ្ឋចំនួន 30,989 គ្រួសារដែលភាគច្រើនជាដីតំបន់ទីក្រុងនិងកម្មវិធីសម្បទានដីរដ្ឋមានទំហំចំនួន 27,027 ហិកតាស្មើនឹង 561,057 ក្បាលដីដែលបានផ្ដល់ឲ្យពលរដ្ឋចំនួន 19,860 គ្រួសារ